យោងតាមផេកហ្វេសប៊ុករបស់អាយដមវេងសុខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានបញ្ជាក់ពីមូលហេតុចម្បងនៃការអូសបន្លាយពេលវេលានៃការសម្រេចចិត្តក្នុងការអនុញ្ញាតឲ្យកម្ពុជានាំផ្លែស្វាយស្រស់ចេញពីកម្ពុជានោះគឺមួយគឺការយល់ដឹងរបស់កម្ពុជាទាក់ទងទៅនឹងការគ្រប់គ្រងអនាម័យនិងភូគៀមអនាម័យនៅមានកម្រិត ដោយព្រះរាជាណាចក្រកម្ពុជាយើងពុំទាន់មានច្បាប់ស្តីពីអនាម័យនិងភូគៀមអនាម័យនៅឡើយទី2ផ្លែស្វាយជាប្រភេទផ្លែឈើមួយដែលមានសក្តានុពលផ្ទុកពងរុយដែលនឹងអាចចាប់ផ្ដើមញាស់ជាដង្កូវហើយคล้ายជាសត្វរុយដែលអាចទៅបំផ្លាញផលដំណាំនានានៅក្នុងប្រទេសនាំចូលដែលមានភូមិសាស្ត្រស្ថិតនៅក្នុងតំបន់មានស្ថានភាពនៃអាកាសធាតុនិងបរិស្ថានប្រហាក់ប្រហែលគ្នា យ៉ាងណាមិញអាយដាមបានបញ្ជាក់ដឹងថាដោយការក្រុងតុកកាលពីថ្ងៃទី10ខែមីនាឆ្នាំ2021នេះក្រុមការងារអគ្គនាយកដ្ឋានកសិកម្មបានដំណើរការត្រួតពិនិត្យចំការស្វាយនិងរោងចក្រប្រព្រឹត្តកម្មពងរុយក្នុងផ្លែស្វាយតាមអនឡាញជាមួយភាគីគយនៃខេត្តខ្វាងស៊ីដំណាងអគ្គរដ្ឋបាលគយនៃសាធារណរដ្ឋប្រជាមានិតចិននៅលើទីតាំងដែលបានក្រុងតុករួមមាន មួយចំការស្វាយ UCDL Development Co Ltd ទី2ចំការស្វាយអង្គរ Harvest Co Ltd ទី3ចំការស្វាយបាមិនអេគ្រីកัลเชอร์ไฮเทคดีเวลลอปเมนต์โคเอลทีดี4រោងចក្រប្រព្រឹត្តកម្មពងរុយចោះផ្លែស្វាយ ออลจาซีแลนด์ฟู้ดพีทีเอลทีดีประมวยโรงจักรประพฤติกรรมปองรุ่ยจอดปลายสวายบังเกตเฟรชฟรุตโคเอลทีดีหนึ่งที่ปรมเปิลโรงจักรประพฤติกรรมปองรุ่ยจอดปลายสวายที่ยันได้เอกรูแคมโบเดียโคเอลทีดีรอดมนตรีกระทรวงเกษตรกรรมรุ่งนี้บานอ่อยดังท้าตามอายการเวดมไล่ระยะเป็นมวยไงเพื่อกี้จันบานซ่อนในทานท่ามวย ពិនិត្យឃើញថាចំការស្វាយនឹងរោងចក្រប្រព្រឹត្តកម្មពងរុយក្នុងផ្លែស្វាយមានចំណុចល្អប្រសើរច្រើនបើទោះបីជានៅក្នុងចំណុចមួយចំនួនត្រូវកែលម្អបន្ថែមក៏ដោយពីរភាគីចិននឹងពន្យល់ការរៀបចំរបាយការណ៍អ្វីតម្លៃនេះឲ្យបានលឿនបំផុតប្រកបដោយលទ្ធផលល្អប្រសើរទន្ទឹមនឹងការសន្និដ្ឋានខាងលើនេះ ភាគីចិនបានពិនិត្យឃើញនៅចំណុចខ្វះចន្លោះមួយចំនួនដែលតម្រូវឲ្យកែលម្អបន្ថែមដូចជាមួយកែលម្អហេដ្ឋារចនាសម្ព័ន្ធដូចជាការធ្វើខណ្ឌចែកបន្ទុកវិក្កយបនិងឃ្លាំងត្រជាក់ដែលត្រូវបន្ថែមឧបករណ៍មួយចំនួនទៀតនៅក្នុងរោងចក្រប្រព្រឹត្តកម្មដើម្បីបង្កើនការគ្រប់គ្រងអនាម័យនិងហានិភ័យបង្កដោយសម្ភារភាពចង្រៃឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ 2. ត្រូវពង្រឹងវិធានការនានានៅក្នុងចំការនិងរោងចក្រដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ឲ្យកាន់តែល្អប្រសើរ 3. ពង្រឹងការយល់ដឹងបន្ថែមទៀតជូនទៅដល់អ្នកដាំស្វាយនិងម្ចាស់រោងចក្រប្រព្រឹត្តកម្មអំពីវិធានការអនាម័យនិងភូគៀមអនាម័យឲ្យស្របតាមលក្ខខណ្ឌតម្រូវការរបស់ភាគីចិន អាយដាមឲ្យដឹងថាជាលទ្ធផលនៃកិច្ចដំណើរការវេដំឡៃនេះគឺ ក្រុមការងារភាគីចិនសន្យានឹងផ្ដល់លទ្ធផលតាមរបាយការណ៍វេដំឡៃក្នុងរយៈពេល1សប្តាហ៍បន្ទាប់ពីកិច្ចប្រជុំនេះដោយឡែកក្រុមការងារអគ្គនាយកដ្ឋានកសិកម្មនឹងខិតខំជំរុញឲ្យក្រុមហ៊ុនធ្វើការកែលម្អនៅចំណុចខ្វះខាតឲ្យបានលឿនបំផុតដើម្បីឈានទៅសម្រេចឲ្យខានតែបានក្នុងការនាំចេញផ្លែស្វាយស្រស់ទៅកាន់ប្រទេសចិននៅក្នុងឆ្នាំនេះ